안녕하세요. Sustain ទាំងអស់គ្នាជួបជាមួយនឹងខ្ញុំថ្នាក់រៀនយើងមករៀនភាសាកូរ៉េ Hangugo Kumbuhaki ទាំងអស់គ្នាអញ្ចឹងដំបូងគឺយើងចាប់ផ្ដើមរៀនឆើមដែលជាព្យញ្ជនៈភាសាកូរ៉េ Kiyok Kiyok K K Niun Niun N Tigut Tigut T Riul Riul R Mium Mium M Biup Biup B Siut Siut S Iung Iung A Jiut Jiut J Ala yo mok am dong tiet Khiok K Niun N Chiut Th Riul R Mium M Biup B Siut S Iung A Jiut J ឆាយកស្មីដាអូខេឥឡូវយើងមករំលឹកឡើងវិញម្ដងទៀតខៀកខនៀនណតិគតថារីលរមៀមមប៊ីបបឈូតសអ៊ីងអជឺតចអូខេអ្នកទាំងអស់គ្នាបន្តពីអានហើយនឹងដឹងសលេងវាហើយកុំភ្លេចរៀនសរសេរហើយនឹងរៀនអានទាំងអស់គ្នាណាជួបគ្នានៅវីដេអូក្រោយអរគុណច្រើនជម្រាបលាកុំភ្លេចជួយ like ហើយនិង share ទៅឲ្យមិត្តភ័ក្តិទាំងអស់គ្នាបានរៀនផងណា Bye bye Annyeonghaseyo Sustay អ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំថ្នាក់រៀនយើងមករៀនភាសាកូរ៉េ Hangugo Kumbuhaki ទាំងអស់គ្នាចា៎អញ្ចឹងកាលពីវីដេអូមុនយើងបានរៀនច្រើមចំនួន9ហើយណាអញ្ចឹងយើងមកបន្តច្រើមបន្តទៀតchiut chiut cha kiut kiut kha tiut tiut tha piu piu pha hiut hiut ha ri ai chaom ni kư min pi pi anjang na pe da vi min pi anjang yeung trau prao pi tha sang sang kiyo sang kiyo គឺ sang tigut sang tigut ធឺ sang biu sang biu ប៊ឺ sang siut sang siut សឺ sang jiut sang jiut ជឺតារាអាសេយ៉ូសូមថាតាមខ្ញុំឈឺតឆឃីតខធីតថភីតផហ៊ីតហាសាំងគីយ៉កគឺសាំងធីគឺធឺសាំងប៊ីប៊ឺសាំងស៊ីតស៊ឺសាំងជឺតជឺឆៃកស្មីដាភុកសឺផាគីរំលឹកឡើងវិញឈឺតឆាឃីតខធីតថាភីផាហ៊ីតហាសាំងគីយ៉កគឺសាំងធីគឺធឺសាំងប៊ីប៊ឺសាំងឈឺតស៊ឺសាំងឈឺតជឺអូខេអញ្ចឹងអ្នកទាំងអស់គ្នាបានរៀនឆើមទាំង21ហើយដូច្នេះកុំភ្លេចរៀនអានហើយនិងសរសេរទាំងអស់គ្នាហើយជួបគ្នានៅវីដេអូក្រោយដែលជាយើងរៀនអំពីស្រៈទាំងអស់គ្នាអូខេជួបគ្នានៅវីដេអូក្រោយអញ្ញងីខេសេយ៉ូកុំភ្លេចជួយ like share ហើយនិង subscribe ផងណាអរគុណច្រើន Bye bye អញ្ញង안녕하세요. Sustain ទាំងអស់គ្នាជួបជាមួយនឹងខ្ញុំថ្នាក់រៀនយើងមករៀនភាសាកូរ៉េ Hangugo Kumbuhaki ទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងមករៀនមកអឹមដែលជាស្រៈភាសាកូរ៉េមកអឹមស្រៈនៅក្នុងភាសាកូរ៉េគឺចែកចេញជា2គឺស្រៈតូចនិងស្រៈផ្សំអញ្ចឹងស្រៈតូចមាន10យើងចាប់តាមរៀនទាំងអស់គ្នាអាអាយ៉ាយ៉ាអូអយយអូអូយយអ៊ូអ៊ូយូយូអ៊ឺអ៊ឺអ៊ីអ៊ីត
사랑하세요. 숨 안 타 한번 띠. 아, 야, 어, 여, 오, 요, 우, 유, 으, 이. 잘 읽었습니다. 이제 알아요. 목리인 스랍섬 등학니에. 에, 에, 예, 예, 에, 에, 예, 예, 와, 와, 왜, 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 워, 워, 왜, 왜, 위, 위, 의, 의. 따라하세요. 숨 다 땀 좀 넣은 띠. 에, 에, 예, 예, 에, 에, 예, 예, 와, 와, 왜, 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 워, 워, 왜, 왜, 위, 위, 의, 의. 잘 읽었습니다. 인정. 복습하기 룸락랑뱅 아, 아, 야, 야, 어, 어, 여, 여, 오, 오, 요, 요, 우, 우, 유, 유, 으, 으, 이, 이. 에, 에, 예, 예, 에, 에, 예, 예, 와, 와, 왜, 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 워, 워, 왜, 왜, 위, 위, 의, 의. 잘 읽었습니다. 인정 내다 봤거니, 컴플렉이 된 안, 할 것을 쌓이는 부탁하네. 남바이ยังบ้านเรียนประกอบในวิดีโอกราดออกคุณจรานจำรีบเรียกคุณเพลจุดไลค์หนึ่งเสียเอามาแพะต่างออกคุณจรานจำรีบเรียกอันยอง